ខ្ញុំឈ្មោះអឺតកូនសែងជីសែងជីអូអូមានអាយុប្រហែលណាដល់ថ្ងៃនេះអាយុអឺ5ខែ6ខែហើយចូលរាល់ថ្ងៃនេះអ៊ំស្នាក់នៅភូមិអីគេដែរក៏មុនអូនភូមិបឹងសាលាមកជើងស្រុកកំពង់ត្រាចហ្នឹងហើយស្រុកកំពង់ត្រាចខេត្តកំពតអូហើយចូលការពីជំនាន់ប៉ប៉តអ៊ំបានឆ្លងកាត់រឿងរ៉ាវអីខ្លះដែរអ៊ំ ដល់កាត់នឹងប្រហែល3ខែទៅប្រហែលឆ្នាំហើយដីរហូតចាបានឆ្នាំ3ឆ្នាំ3ឆ្នាំហើយដីខែ3ខែទៅចាយទៅចាយព្រះអឺធ្វើអាស្រ័យនោះមួយឆ្នាំទៅផ្សារហើយដល់រហូតខែ5មកហើយដីជីកលាយនោះនោះបងឡាបងជីកលាយហ្នឹងហើយទៅនុកក៏ឆ្លាទៀតក៏ឆ្លាទៅបានដីខែ4ខែហ៎នុកក៏ឆ្លាទៅទៅទៅនុកក៏តាន់ហ្នឹងទៀត ទៅលហូតនៅដែរអត់ទេអង្គដើរធ្វើគុកកន្លែងអ៊ំហ្នឹងកោះឆ្លាទីកន្លែងតាមទីកន្លែងយើងក្នុងបៃហ្នឹងហ្នឹងតែយើងស៊ីហើយនឹងទៅនៅសន់ហ្នឹងជីចាក់ផៃយោហើយការទីជំនាន់ពពកហ្នឹងអ៊ំបានស្នាក់នៅគេគ្រប់គ្រាន់នេះដែរមិនគ្រប់ឯអូនទៅយើងធ្វើខ្សែម្ដងម្ដងទៅស្ទូងចឹងទៅ ពេលគេយកបាយមានគេអ្នកគេយកបាយយកអីទៅយើងអោយគេអត់មានឡើងមកហូបនៅនេះណាគេយកបាយទៅអោយយើងពេលនោះគេប្របលាយជាមួយពោតខ្លះជួនអីអត់ចាអឺខ្ញុំអត់ដែលបងដល់លងដែរលបមួយពោតចាពោតយើងក៏បោហ្នឹងគេឆ្ងោហើយយកទៅប្រវល់អញ្ចឹងទៅយើងទៅដុសចៃគ្នាហូបនៅនៅវងវងអញ្ចឹងគ្នាប្រហែល8នាក់អីអញ្ចឹងគេហោះវាហោះអីអញ្ចឹងណាចាម្នាក់4 5វាហោះវាដូចគ្នាអញ្ចឹងទៅ ខ្ញុំមិនជិតទៅហូបទៅអីមិនចែកទេគេកំណត់ឲ្យតែមួយឆ្នាំមួយខ្លាំងវាប៉ុណ្ណឹងហ្នឹងគេនិយាយតែដល់នេះហើយការចំណងហ្នឹងអ៊ំដាក់បានរៀនសូត្រអីដែរអ៊ំអត់ទេមានបានហើយបានរៀនសូត្រអីទេយើងធ្វើការរហូតទៅធ្វើការរហូតអ៊ំហ្នឹងមានពេលណាមកមកដល់ពីដល់អីមួយហ្នឹងចុះវិញហ្នឹងហើយចុះយប់ឡើងអីយើងបានសម្រាប់គ្រប់គ្រាន់នេះដែរសម្រាប់ហ្នឹងក៏ ពេលមួយថ្ងៃហ្នឹងគេហៅយើងទៅទៀតហើយពេលព្រលប់3ម៉ោង3ហ្នឹងយើងឡើងទៅទៀតទៅធ្វើខ្សែហ្នឹងទៀតហើយដកចំណាំដកអីទុំចឹងទុំដកហើយចុះការចំណងហ្នឹងអ៊ំដែរឈឺដែរស្កាត់អីដែរទីចំណងហ្នឹងដល់ជួលហ្នឹងអត់សូវចេះឈឺចេះអីសោះយើងដូចជាមិន ញ៉ាំធ្វើការរងថ្ងៃនេះជិះរងថ្ងៃនេះរត់សូវចេះឈឺចេះអីសុខភាពមុំសុខភាពញ៉ាំស្រួលកាលហ្នឹងអត់អត់ប្រវាយបើសិនណាស៊ីស្អាតធំធៅដូចគេហើយស្លៀកពាក់ហ្នឹងក៏វាមិនបានគ្រប់គ្រាន់មិនបានស្លៀកពាក់ស្អាតស្អាតអីចុះចុះចុងក្រោយហ៊ានចង់សួរថារត់ថ្ងៃនេះសុខភាពអ៊ំយ៉ាងម៉េចដែរសុខភាពរងថ្ងៃហ្នឹងវាខ្ញុំចូលជួលម៉ានអូចេះតែហត់ ចាំហត់ដល់អមងគេហត់ដូចថាយើងវាថត់អញ្ចឹងណាដូចខ្លាញ់អីច្រើនអញ្ចឹងចាមានខ្លាញ់មានអីច្រើនអញ្ចឹងទៅចាអរគុណច្រើនអមចាចា